យ៉ាងកញ្ចិកុសលកម្មံកត្តាប្រញ្ញកិរិយាមេមកាយេនវិជ្ជាមេនសាតិតិសេសកតង្កតង្យេសន្តាសញ្ញិណោអត្ថយេចសត្តាសញ្ញិណោកតង្បញ្ញផលំមៃហំសាពេភិកេកវន្តតេយេតង្កតង្អវិតិតានតានំបញ្ញផលំមយេយេចតាតនិជានន្តិទេវៈកានត្វានិវេតយំសម្បេលោកំមយេសក្កាជីវន្តាហារេតុកាមេណោញាញ្ញផលចនាងសម្បេលផន្តមមេចេតសាទេសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្កាមុនីសម្ពន្ធត្រង់ប្រាថ្នាអភិសន្តិបរមសុខំពុំមានសេចក្តីសោកដតីក្រៅអំពីសេចក្តីងប់ឡើយ